មុខរឿងកាន់តែធំហើយក្រោយជនទី3ចូលមកចែកដណ្ណាក្រុមនឹងបញ្ចេញវីដេអូអតីតស្វាមីប្រហិង្សានិងចង់សម្លាប់ខ្លួនថែមទាំងឲ្យក្រសួងពាក់ព័ន្ធអនុវត្តផ្លូវច្បាប់ភ្នំពេញប្រិមត្តជាច្រើនប្រកាសជាបានស្គាល់ហើយអំពីលោកស្រីទីដណ្ណាដែលជានារីម្នាក់ដែលមានចិត្តសប្បុរសធម៌យ៉ាងសកម្មនៅក្នុងព្រះរាជាណាចក្រកម្ពុជាលោកស្រីតែងតែជួយដល់បងប្អូន ជនទីតក្រដែលជួបការលំបាកដោយការផ្ដល់ថវិកានិងជួយជាដើមទុនសម្រាប់រកស៊ីប៉ុន្តែមួយរយៈចុងក្រោយនេះលោកស្រីបានជួបរឿងរ៉ាវដូចក្នុងគ្រួសាររហូតដល់ថ្នាក់ចង់លែងលះជាមួយនឹងអតីតស្វាមីគឺអុកញ៉ាហេរិតផងដែរនោះយ៉ាងណាមិញបន្ទាប់ពីអ្នកស្រីទីដាណាបានប្រកាសថានឹងលែងលះគ្នាស្រាប់តែហេរិតបានសម្រេចចិត្តទៅបួសជាព្រះសង្ឃដោយបានចេញវីដេអូឃ្លីបមួយសំទោសទៅកាន់ប្រពន្ធរបស់ខ្លួន ហើយសូមឲ្យប្រពន្ធរបស់ខ្លួនគឺលោកស្រីត្រីដាណាទៅដកពាក្យលែងលះគ្នាពីតុលាការព្រោះថាលោកបានដឹងកំហុសនិងចង់វិលត្រឡប់មកមើលថែប្រពន្ធដូចដើមវិញតែអ្វីៗមិនអាចដូចដើមបាននោះទេពេលនេះអាកំបាំងត្រូវបានបែកធ្លាយហើយនារីម្នាក់ដែលជាគូស្នេហ៍របស់ពូម៉ៅត្រូវបានចែកត្រីដាណាបានបង្ហោះនៅលើបណ្ដាញសង្គមហើយនិយាយបែបនេះថាបងប្អូនចង់ឃើញមុខទេម្នាក់នឹងហើយដែលជាមូលហេតុធ្វើឲ្យក្រុមគ្រួសារខ្ញុំបែកបាក់គ្នា មកណេះនេះហើយដែលជាប្អូនស្រីរបស់ពូម៉ៅហើយព្យាយាមចាក់រុករុកបែបយ៉ាងរហូតធ្វើឲ្យអតីតប្តីខ្ញុំវាយខ្ញុំនិងរោគរឿងខ្ញុំរហូតមកក្រុមគ្រួសារខ្ញុំមិនឲ្យមានសេចក្តីសុខរហូតឈានដល់ការឡើងលះគ្នានេះហើយបងប្អូនមើលចរិតពិតរបស់នាងនឹងគឺដោយសារតែបាត់បង់ប្រយោជន៍ពីខ្ញុំទើបចាក់រុកពូម៉ៅ តាំងពីបែកគ្នាមកខ្ញុំមិនដែលប៉ះពាល់អីដល់គ្រួសារនឹងទេតែពួកគេមិនឲ្យខ្ញុំសក់ទេទើបខ្ញុំចាប់ផ្ដើមសាររើហើយខ្ញុំនៅមានភ័ស្តុតាងជាច្រើនទៀតនៅក្នុងដៃសម្រាប់បង្ហាញមុខពួកនឹងហើយផ្ដាំទៅប្រពន្ធក្រោយផងយកចិត្តនាងតិចបើមិនអញ្ចឹងនាងនឹងប្រចេះឲ្យឡើងគ្នាទៀតហើយទន្ទឹមនឹងនេះដែរលោកស្រីទីដាណាក្រុមបង្ហោះវីដេអូដែលជាអតីតស្វាមីបានធ្វើបាបខ្លួនកន្លងមកនេះជាសាររបស់លោកស្រីបានបង្ហោ
ដឹកខ្ញុំគិតថាក្រែងលោះថ្ងៃក្រោយចេះកែខ្លួនត្រូវជាសជឿបងប្អូនទៀតជាឪពុករបស់កូនតែមិនត្រឹមដឹងកំហុសទេມັນកែខ្លួននោះទេថែមទាំងកាន់តែធ្វើខុសលើដើមសូមទោសផងបើខ្ញុំបង្ហោះវីដេអូនោះរួចហើយខ្ញុំនឹងស្នើសុំឲ្យក្រសួងពាក់ព័ន្ធអនុវត្តតាមច្បាប់ហើយ ព្រោះគ្រូសាស្ត្រអ្នកមិនឲ្យខ្ញុំសក់ឡើយបាទប្រិមិត្តនេះគឺតាក់ទងនឹងលោកស្រីបាទធីតាណាដែលលោកស្រីបានបង្ហោះសារយ៉ាងវែងអន្លាយនៅលើបណ្ដាញសង្គមក្រោយបានបង្ហាញមុខចិនទី3ដែលតែងតែចាក់រុកឆ្កឹះឆ្កៀលឲ្យគ្រូសាស្ត្របែកបាក់នោះដែលគេស្គាល់ប្អូនស្រីរបស់ឪពុកម៉ែគង់នឹងបង្ហោះវីដេអូដែលឪពុកម៉ែនឹងវាយធ្វើបាបបាទតើវិជ្ជាការពិតមែនឬក៏យ៉ាងណាអញ្ចឹងយើងមានតែរងចាំបាទតាមដានបន្តទៀត អគុណប្រិមត្តសម្រាប់ការតាមដាននៅអត្តបទខ្លីមួយនេះអញ្ញាតគ្រប់ស្រួលប្រិមត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអភិសាយនៅទៀតហើយបាទសូមលើកនៅអត្តបទដកស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលអត្តបទទី1ពិបាកធ្វើចិត្តណាស់រត់តែពិបាកទទួលយកការពិតនៅសកសុខបាត់បង់មនុស្សនៅក្បែរខ្លួននៅសល់តែអនុស្សាវរីយ៍ល្អៗនិងការចងចាំតែប៉ុណ្ណោះ បាទប្រិមិត្តនេះគឺតាក់ទងនឹងយុវជនម្នាក់ឃើញថាវ័យក្មេងបាទបាយជាទទួលមរណភាពបាទចាក់ចោលក្រុមគ្រួសារបែបនេះបាទតិចទៀតយើងមកតាមដានមើលថាតើមូលហេតុអ្វីទៅអត្តបទទី2ថាម៉ែនម៉ែនវាជេរតាបុយបង្ហោះសារផ្លែផ្កាបែបនេះក្រោយម្ចាស់ឡានប្រុសដាក់ពាក្យបណ្ដឹងបែងបទល្មើសទីជំងឺចិត្តដប់ម៉ឺនដុល្លារវ៉ាវបាទច្រើនម្លេះបាទប្រិមិត្តបានដឹងហើយបាទពិធីករដល់ល្បីឈ្មោះបាទវាជេរតាបុយបាទសុកសុកស្រាប់តែ ស្រវឹងបើកបររហូតដល់ប៉ះរថយន្តប្រុសបាទឥឡូវនេះឃើញថាម្ចាស់រថយន្តឯណោះបាទប្តឹងទាមសំណងដល់ទៅ100,000ដុល្លារចាប់តែវិជេតាបុយបានបង្ហោះសារផ្លែផ្កាបែបនេះទៅវិញបាទចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅពិបាកធ្វើចិត្តរត់តែពិបាកនឹងទទួលយកការពិតនៅសុកសុកត្រូវបាត់បង់មនុស្សល្អនៅក្បែរខ្លួន នៅសល់តែអនុស្សាវរីយ៍ល្អៗនឹងការចងចាំពីព្រឹកថ្ងៃទី26ខែធ្នូឆ្នាំ2006នេះនារីម្នាក់ដែលមានគណនី Facebook ឈ្មោះថាហាន់នីលាក់បានបង្ហាញពីសេចក្តីទុក្ខសោកនិងឈឺចាប់យ៉ាងខ្លាំងបន្ទាប់ពីទទួលបាននូវដំណឹងអកុសលដែលមនុស្សជាទីស្រឡាញ់តែងតែផ្ដល់នូវស្នាមញញឹមតែងតែនៅក្បែរខ្លួនគ្រប់ពេលវេលាបានទទួលមរណភាពដោយសារតែគ្រោះថ្នាក់ចរាចរណ៍
ប្រភពខាងលើបានរៀបរាប់ទាំងក្តីក្រៀមក្រំយ៉ាងខ្លីបំផុតដោយមានខ្លឹមសារថាពិបាកធ្វើចិត្តរិតតែពិបាកនឹងទទួលយកការពិតនៅសុកសុកត្រូវបាត់បង់មនុស្សដែលនៅក្បែរខ្លួនបាត់បង់មនុស្សដែលតែងតែអង្គុយញញឹមដាក់ខ្ញុំបាត់បង់មនុស្សដែលតែងតែធ្វើឲ្យខ្ញុំសោចបាត់បង់មនុស្សដែលតែងតែលើកទឹកចិត្ត បាត់បង់មនុស្សដែលតែងតែនៅក្បែរខ្ញុំមិនថាពេលសប្បាយឬក៏ទុកប៉ុន្តែពេលនេះសោះតែអនុស្សាវរីយ៍ល្អៗនឹងការចងចាំចងក្រោយបានត្រឹមតែឈរមើលសម្លឹងរូបថតរបស់គេហើយក្រុមការងារយើងខ្ញុំក៏សូមចូលរួមរំលែកទុកដល់ក្រុមគ្រួសារនេះសពនិងសូមលើកដៃប្រណម្យបួងសួងសូមឲ្យញាណខាន់ប្អូនប្រុសឆាប់ទៅកាន់សុគតិភពកុំបីឃ្លានឃ្លាតឡើយបាទប្រិយមិត្តនេះគឺតកតងនឹងយុវជនម្នាក់ បានឃើញថានៅវ័យក្មេងដែរនោះទេបាត់ដឹងថាបើកបរទៅណាមកណាឬក៏យ៉ាងណាបាទជាមកជួបហេតុការគ្រោះថ្នាក់ចរាចរណ៍បាទបណ្ដាលឲ្យស្លាប់ទាំងវ័យក្មេងបែបនេះបាទប៉ិតជាចូលរួមសោកស្ដាយហើយខ្ញុំបាទក៏សូមចូលរួមរំលែកទុកដល់ក្រុមគ្រួសារសពសូមឲ្យញាណខាន់ប្អូនប្រុសទៅកាន់សុគតិភពកំបីឃើញឃ្លាតឡើយអរគុណប្រិយមិត្តសូមបញ្ជាក់នៅអត្ថបទនេះហើយយើងបន្តតាមដានអត្ថបទមួយទៀតនោះថាមិនមែនវិជ័យតបុយបង្ហោះសារផ្
Vinh chưa chạy thả bởi mất chứa chán, chứa bởi xét nạn để chung lên bản đài trên công Facebook chứa chán. Sắp tại bàn chế đẹp đăng hai trong phố rừng ra vì chạy tạm bối, bàn bà gọt dân sẽ tùm nợp mà rèn rô vơ nông được bốn lươn. Chưa tự bốc gọt dân tàu dọa ta pro, bị cao bản đài ở rộng cả khối khát dạng đầm nắm. Nơi chung nạch bó nô cô bà rật bà xa chọ tàm bản đài play bà mặt đi vũng. Thật nơi khăn ông sống cắt ra cho khăn đồn bình lệ nhị phương bình. Các bí về liên mong bí giúp rùm lông ảnh trịt châu thường ngày tị đọc buôn khai thân nụ cho năm bí bọn phí mũi. Khăn ông nụ đáy cao bí rừng ra bàn cạt làng rụt mộc xa rạp tay vị trẻ tạp bối. Bàn thuê ca lại vị tổ tự tù xa qua nơi cầm hộp rồi bọc luôn. Nâng xong đánh ca hô chất, mân sọc chất rương mà cha rọt dân pro. Các vị cài bắt ở lô thay chú chú rọt dân rõ hốt đọt tờ chiêng bị bọn đồ lá nô. Khăn nạc lô thá làn lô rèn rô vơ phong bộ sở rộp trua trua chiêng thà ọt tài chiêng bị bọn đồ lá. Tài tù giang mà cha rọt dân pro dô thá. Viết chất ca mơ nghi, hào xâm rạch chúc cho cha chú môi tạp bôi rõ hốt đọt nơi giúp ngay tị đọc pram khai thân nú. Chân nằm bị bọn phim môi gọc bàn bằng hò xa xâm rạch đăng tờ tờ lá cá. Năm bây tìm tìa xâm nông chung ngư chất đồ đò tư bì mơn đồ la. Đòi lùi ní, nâng dọc tư chui mình tìm bệnh cân thẹp bộ phà nô. Giang nà mình, nơ rô xìa thường ngày tìm đọc rồi mùi khải thân nô chả làm bì bọn phì mùi. Đòi miên ca xâm nông bố bì nẹ lên mặt đàn trong công Facebook mùi chùm nuôn. Đòi xa tài thạ vị ca tàng ốc. Trời dọc tư chui mình tìm bệnh cân thẹp bộ phà nô. Mà chả rọt dân gọc bàn bằng hò xa mùi tiết. Đào xâm rách tiền tiền xâm nông chung ngư chất rồi hốt đọt đọc mơn đà la ai nọ. Nước nông bị bận đăng, bàn trở xe điệp rộp lầm ạch hà. Một bề cạt hai tạp bối bàn bạc đánh bị cao đào xịp phế. Nâng bạc lượng pha cốt cho làng mùi. Nâng bạc một kia rọt dân chân đồng cổ. Hai thua giữ cảm phép bạc cảnh trọ sài chế nâng cầm riêng xâm rách chế tràn xá nơi tạm đồng phơi. Đói bận đăng bồ lạ hẹt. Khương giả phép bạc ni chân đồng cổ bàn sử dịm bạc rọt dân kinh chánh bị chân làm mơ. Phần tay mình ai kịch bàn lao giữa cảm phép nó. Rốt đó cả lại cạt hết chân đồng cổ có xâm rạch chất chụp rọt dân. Nâng rọt chanh bì rọt dân khả lạc mình cổ thân nạ đó chỉ vật. Sạp tay chân làm mơ bàn bạc bốc rọt dân đồng cổ bị cáo trang cầm rào. Rốt bốc rút chân làm mơ nó bàn bạc cần chọn nâng sài chê phẩm mát. Prôm tàng cầm riêng một lơ chân đồng cổ hầm đoàn tiết. Cáo thua giữa cảm phép rút chân làm mơ. Bàn bạc lán rọt kích bì cả lại cạt hết. Nếu bên nút chân đồng cổ bàn bạc rọt dân đánh tàm bị cáo ở hốt đó cả lại sát. Rồi hốt sát khót lan chân làm mơ. Nơi lớp mà hai vị thầy giả hạ bọn đồ xì chọc rộp bóng ai dạ xe mà diên. Nếu bên nút chân đồng cổ bàn cho phì lơ rọt dân. Đào miên giảm hiếp sổ vong chốc chóm ai tuần chương nghị dây mặt đăng khó trời. Chân đồng cổ bàn xâm rạch đăng lô khi hông hàng tạp bôi chôn bây bọt làm mơ rùm miến. Bạc bó bóng co ở mình cổ thân nạc đò nạc đò tây. Bạc bó không sản phẩm sản phẩm. Nâng bọt bò rời hạ kê. Chôn đồng cổ đăng tìa xùm non chung ngư chất đọc mơn đô la Amrích. Hai thạc vị cá nô nâng dọc tờ chuối mình tìm bệnh cần thạc bộ pha. Giang nằm mênh để thằng ngày tìm ở phía môi khai thân nụ cho nàm phía quan phía môi đi. Tạp bối bàn bằng hò xa để lơ tùm bò Facebook rồi bọc. Đại lơ chê xùm nụ tờ can nạc còm trô thà. Báo kê chê nè บ่าเป็นแบบในแต่ตอนนั้นเรื่องราวบากาลางตะเลวิเชตบุยอันนี้ทราบแต่ข้างมาจากรถจนบานดับเปิดดังใบกระไรบ่าให้เตรียมเตรียมสำนองจึงเกิดบ่าดอเตอร์ดับเบิร์นดอลลาร์เนาะบ่าชราเนาะบ่าให้วิเชตบุยบ่าบานบังฮอซาคลีดอยบานหลักลางท่าบ่าเกจเนะ
តើអ្នកនៅស្ងៀមឬក៏ចេះគេវិញបាទសូមចម្លើយពិតណាបាទអញ្ចឹងបានថាមានទៅមានមកណាហើយយើងមិនដឹងថារឿងរ៉ាវបាទច្បាប់គេចាត់ការយ៉ាងណាដែរបាទហើយតើបុយមានខ្សែឬក៏ខាងណាគេមានខ្សែយ៉ាងណាយើងមានតែរងចាំបាទតាមដានបន្តទៀត អរគុណប្រិយមិត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទបាទខ្លីៗទាំងពីរនេះ